អរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូគឺជីកសិកម្មសញ្ញាខ្ទមស្រែមានផលិតផលកសិកម្មជាច្រើនដូចជាជីគ្រាប់សរីរាង្គជីវសាស្ត្រខ្ទមស្រែជីទឹកធម្មជាតិខ្ទមស្រែនិងជីម្សៅរួយគល់ទ្រាប់បាតសញ្ញាខ្ទមស្រែជីសញ្ញាខ្ទមស្រែកាន់តែប្រើធ្វើឲ្យដីមានសារជាតិចិញ្ចឹមខ្ពស់ធ្វើឲ្យដំណាំបានទិន្នផលកាន់តែច្រើន តែ promotion ពិសេសបងប្អូនធ្វើការបញ្ជាទិញមួយប្រអប់ថែមជូន2គីឡូនៅក្នុងខែ6នេះតែម្ដងអត់ធ្លាប់មានទេពីជីម្សៅរយគល់សញ្ញាខ្ទមស្រែជំរាបសួរបងប្អូនវិជាកសិករដែលកំពុងតែជួបបញ្ហាដូងចេញមកលឿងស្លឹកបដោឆេះបញ្ហាចេញសពមកហើយបែរជាមិនកាន់ផ្លែមិនកាន់ក្តឹបបានល្អនោះឬមួយក៏ផ្លែធំធំហើយបែរជាខ្ទុះបែរជាជ្រុះទៅវិញទៀតបែរអស់ក្តីបារម្ភហើយប្រើជាមួយនឹងជីម្សៅ ទ្របបាតសញ្ញាខ្ទមស្រែនេះដើមប៉ុណ្នេះប្រើត្រឹមតែ3ស្លាបព្រាគឺទៅជួយឲ្យកាន់ផ្លែកាន់ផ្កាទឹកមានរសជាតិឆ្ងាញ់ទប់ស្កាត់ការពារងាប់ដើមជួយឲ្យតាណាំដើររឹសបានល្អជីម្សៅរុយកូនសញ្ញាខ្ទមស្រែក្នុងមួយប្រអប់នេះដែលមានអត្ថប្រយោជន៍ទៅជួយឲ្យដំណាំលោកអ្នកមាននៅសុខភាពល្អតាំងពីតូចរហូតទៅដល់ប្រមូលផល បងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះដើម្បីប្រឹក្សាយោបល់ឲ្យបានកាន់តែច្បាស់ជីកសិកម្មសញ្ញាខ្ទមស្រែថែទាំដំណាំប្រជាកសិករយើង។